ខ្ញុំសូមបញ្ជាក់ផងដែរអំពីផលប៉ះពាល់ព្រោះបងប្អូនប្រជាជនលោកពេញបារម្ភណាស់ថាយើងមិនទាន់បានទូទាត់សងគាត់អីសូមជម្រាបថារៀបរថាបានមិនទាន់យកដីកន្លែងណា1ម៉ែត្រនៅឡើយទេអត់ទាល់តែសុទ្ធកំពុងតែត្រាស់សេកន្លែងណាចប់ហើយវាយបកូលហើយទើបក្រសួងសេដ្ឋកិច្ចនិងអភិវឌ្ឍន៍ដែលជាសេនាធិការបរិរដ្ឋាភិបាលយើងលោកនឹងទៅដោះស្រាយបញ្ហាផលប៉ះពាល់នោះមិនមែនតែស្កែងដោះស្រាយនេះស្អែកឲ្យរឿងចេញទេគាត់មានកម្មវិធីរបស់គាត់ច្បាស់ណាស់អញ្ចឹងសូមបងប្អូនប្រិយប្រិយលោកកុំបារម្ភឲ្យសុទ្ធកុំស្ដាប់ពាក្យចចាមរាមកពាក្យញុះញង់ថារដ្ឋាភិបាលយកដីធ្លីណាមិនបង់កម្រៃជូនគាត់ត្រឹមទៅមិនមែនអញ្ចឹងទេគឺមានក្រុមការងារពិសេសរបស់ក្រសួងសេដ្ឋកិច្ចនិងកម្រិតថោកនេះសូមបញ្ជាក់ឲ្យច្បាស់ថ្ងៃនេះបងប្អូនខ្លះបារម្ភថាព្រៃជីក100ម៉ែត្រហេតុដូចម្ដេចយកដីគាត់ហួសពី100ម៉ែត្រសូមជម្រាបថាកន្លែងខ្លះ160ម៉ែត្រកន្លែងខ្លះ300ម៉ែត្រដោយសារអីក្បាលវាត្រូវបាត់អម100ម៉ាត់បាត់ពេលបង្កើតអញ្ចឹងចាំទីតាំងហ្នឹងយើងធ្វើឲ្យធំ300ម៉ែត្រកន្លែងខ្លះយើងកន្លែងសម្រាកកន្លែងចាក់សាំងឲ្យកណូតឲ្យកប៉ាល់អញ្ចឹងទៅធំយ៉ាងហ្នឹងណាស់ជួយទៅគុំថាឯងមិនចេះយកធំលឹងឲ្យពេលអម100ម៉ែត្រយកទៅកន្លែងណាទៅប៉ះពាល់តែយើងត្រូវបង្រីកឲ្យវាធំអញ្ចឹងកប៉ាល់បាត់បានទេបាត់បង្កើតវាចេញពីទលីមេគង្គទលីលកែបទៅមកវិញមិនបានទេយើងត្រូវតែគេបាត់ថយក្រោយវិញបានអញ្ចឹងកន្លែងខ្លះ300ម៉ែត្រសូមជម្រាបបាទអត់ចាច់បានណាបាទនឹងមួយទៀតសូមជំរាបច្បាស់ដែរមានពាក្យចាំបារាមមានមេខ្យល់ខ្លះបានទៅប្រាប់ថានេះត្រូវការធ្វើការងារជាកម្មករបើកគ្រឿងចាក់សម្រាប់គម្រោងប្រៃជីហ្វូណានត្រូវបង់លុយឲ្យគេណែខ្លះគេបង្កើតជា Telegram group បង់លុយគេ $50-$100ខ្ញុំសូមជំរាបថាអត់មានត្រូវការអ្នកបើកគ្រឿងចាក់អីទេយើងមិនទាន់បើកការដ្ឋានយើងមិនទាន់បានធ្វើកិច្ចការនៅឡើយទេបើកការដ្ឋានថ្ងៃ5ខែ8បើកការដ្ឋានហើយក៏ប៉ុន្តែយើងកំពុងតែដោះស្រាយផលប៉ះពាល់សិនហើយគ្មានយើងខ្ញុំក្រសួងនឹងគ្មានទទួលលុយទីកាក់ទេហើយទៅបោះថាទីលុយ50ទៅ100ដុល្លារទើបបានធ្វើការបើកគ្រឿងចាក់គម្រោងប្រេជីកនេះអត់មានសោះអត់មានគ្រឿងចាក់មួយគ្រឿងទេសូមជម្រាបចឹងសូមបងប្អូនពិប្រតដែលមានអ្នកគេមកញុះញោមតែសូមគេមកគៀងកធ្វើការហ្នឹងហើយបង់លុយគុំកាក់គុំបង់ឲ្យគេអត់ត្រូវបង់ឲ្យទេណាហើយបើឆ្ងល់ចង់បានព័ត៌មានពាក់ព័ន្ធប្រេជីហ្វូណនសូមអញ្ជើញចូលទៅគេហទំព័ររបស់ក្រសួងសាធារណការដឹកជញ្ជូនគេហទំព័រប្រេជីហ្វូណនមានក្រុម Telegram មាន Instagram មាន Facebook ចុះទៅសួរទៅមើលព័ត៌មានទៅណាស់តែយកអត់មានព័ត៌មានជឿចេះតែនិយាយមិនត្រូវមិនកើតទេណាខ្ញុំគេខ្ញុំសូមបញ្ជាក់ឲ្យច្បាស់ណាអត់មានជីកប្រេកកង្កែកកង្កោដូចកតុយស្វាទេអានោះនិយាយច្បាស់តម្រង់កុំឲ្យវាកោងពេកថាមិនដឹងឲ្យសួរអ្នកមិនដឹងសូមសួរហើយចូលមើលគេហទំព័រប្រេកជីកពុណរបស់យើងដែលគ្រប់គ្រងដោយក្រសួងសាធារណការនិងដឹកជញ្ជូនរបស់យើងសូមជម្រាបថាក្រសួងសាធារណជនលោកមានទាំងអស់តម្រាយផ្លូវទីពីនេះនេះសតតម្រាយផ្លូវនេះកន្លែងយើងឈរនេះបាទបាទណាអញ្ចឹងយើងមានអស់ហើយតម្រាយហ្នឹងហើយសូមជម្រាបថាផលប៉ះពាល់លើផ្លូវហ្នឹងផ្ទះប្រមាណខ្នងយើងនឹងតោះហើយយើងបានថតទុកហើយ drone ដីប្រមាណហិកតាយើងបានថតទុកអស់ហើយរោងចក្រមួយក៏មានយើងថតអស់ហើយមានកន្លែងទាំងអស់ផលប៉ះពាល់ប៉ុន្តែយើងមិនទាន់បានទៅជួបគាត់ពន្យល់គាត់ហើយសងវាមិនណាហ
ាហ្នឹងទុកឲ្យក្រសួងសេដ្ឋកិច្ចមរតកលោកមានតួនាទីទៅធ្វើកិច្ចការទៅតាមនេះសតទាំងអស់មានទាំងអស់នេះសតបលាយយើងមានអស់បាទទីមួយសូមឲ្យបងប្អូនប្រជាជនលោកឲ្យស្ងប់ចិត្តបាទទីដោយសារយើងដឹងហើយផលប៉ះពាល់ប្រហែលយើងមានហើយប៉ុន្តែក្រសួងសេដ្ឋកិច្ចលោកនឹងធ្វើដំណើរទៅក្រោយដើម្បីវិភាគសាដើម្បីវាយតម្លៃណាប៉ះពាល់មានខ្លះណាដើមឈើគាត់ប្រហែលដើមគេវាយទាំងអស់ណាដើមថ្នោតប្រហែលដើមស្មៃប្រហែលដើមឧទាហរណ៍ហ្នឹងគាត់ធ្វើទាំងអស់ហើយគាត់នឹងបងកាឲ្យខាតខូខាតសំណងរបស់គាត់វិញទៅតាមហ្នឹងហើយគាត់មានក្រុមបច្ចេកទេសគាត់ថាអ្នកដីម្លំហ្នឹងតាមការវាយតម្លៃរបស់ថាក្រុមហ៊ុនឯកជនថាតម្លៃប្រហែលដុល្លារ1ម៉ែត្រការ៉េគាត់ធ្វើតាមហ្នឹងមិនគាត់ជឿគិតឃើញអូសង់នេះសង់2ដុល្លារ1ម៉ែត្រការ៉េនេះសង់10ដុល្លារនេះសង់20ដុល្លារមែនទេគាត់វាយតម្លៃច្បាស់ណាស់តំបន់នេះប្រហែលតំបន់នេះប្រហែលអូវាលស្រែវាមិនអាចដូចជាប់នៅផ្លូវចិត្តមួយបានទេវាហុកគ្នាអញ្ចឹងនេះការធ្វើរបស់ក្រសួងសេដ្ឋកិច្ចនឹងអាវិធុបាទគាត់ធ្លាប់ធ្វើហើយផ្លូវលបឿនលឿនភ្នំពេញទៅក្រុងសៀនុភ្នំពេញបាវិតផ្លូវខេតផ្លូវជាតិទាំងអស់ក៏ធ្វើធ្លាប់ធ្វើចាំមានបទពិសោធន៍អញ្ចឹងសូមបងប្អូនកុំបារម្ភអីកុំបារម្ភពេលវេលាមិនទាន់មកដល់ទេគាត់នឹងទៅឆាប់ឆាប់នេះហើយដើម្បីបញ្យលដើម្បីវាស់វែងអហើយគាត់ភ័យមិនរត់ឯខ្លះគាត់ភ័យតែ100ម៉ែត្រប៉ុន្តែយើងខ្ញុំថាអត់ទេខ្លែងយក300ម៉ែត្រមិន300ម៉ែត្រអាខ្លែងទៅក្បាលទៅបត់ខ្លែងចំខ្លែងហ្នឹងហ្មងឧទាហរណ៍អញ្ចឹងអ្នកខ្លះគាត់សួរអញ្ចឹងថាមកយកដីធំម៉េះបើប្រែកជី100ម៉ែត្រសោះមកយកដល់300ម៉ែត្រសុំវាគាត់ថាកន្លែងហ្នឹងត្រូវកប៉ាល់ត្រូវបាត់អញ្ចឹងត្រូវបាន100ម៉ែត្រប្រែកជីកន្លែងហ្នឹងអញ្ចឹងសុំកុំប្រព្រួយបារម្ភកុំប្រព្រួយតើបាល់យើងដោះស្រាយតាមគោលនយោបាយតាមច្បាប់ទម្លាប់ដែលយើងមានមិនមែនរំលោភយកដីបងប្អូនប្រដ្ឋមកកសាងប្រែកជីកទេសុំបញ្ជាក់ឲ្យច្បាស់ហើយសុំកុំជឿការញុះញង់ថារដ្ឋាភិបាលរំលោភយកដីមិនបង់ថាវិការជូនសងគាត់មិនមែនទេមិនមែនដាច់ខាតហើយបាទសូមយកច្បាស់មែនបាទគម្រោងនេះគឺប្រយោជន៍ជាតិទាំងមូលតែម្ដងអញ្ចឹងសូមសរុបពបងប្អូនប្រជាពលរដ្ឋយើងដែលរស់នៅតាមដងប្រែកជីកនេះណាតែផលប៉ះពាល់សូមអធិស្ឋៃជាស្រ័យណាយើងជៀសឲ្យបានច្រើនជាទីបំផុតកុំឲ្យប៉ះលំនៅឋានរបស់គាត់